Hello everyone and ជំរាបសួរ បងប្អូនទាំងអស់គ្នា បានមកជួបអដ្មីនសាជាថ្មីម្ដងទៀតហើយជាមួយនឹងការអាប់ដេតវីដេអូថ្មីរបស់ Wang Jibo និង Sao Chan ចឹងនៅក្នុងការអាប់ដេតវីដេអូថ្មីនេះផងដែរ អដ្មីន នឹងអាប់ដេតសកម្មភាពនិងដំណឹងល្អមួយចំនួនរបស់យាយច័ន្ទនៅក្នុងថ្ងៃនេះ អូខេ ចឹងបងប្អូនទាំងអស់គ្នាប្រកាសជាចង់ដឹងហើយមែនទេថាតើនៅក្នុងថ្ងៃនេះអដ្មីននឹងមានព័ត៌មានអ្វីខ្លះដើម្បីចែកមេដឹងអ្នកទាំងអស់គ្នា អញ្ចឹង ឥឡូវកុំឲ្យរង់ចាំយូរតោះទៅមើលការអាប់ដេតថ្មីជាមួយអដ្មីនទាំងអស់គ្នា Let's go សម្រាប់ការអាប់ដេតទី1អដ្មីននឹងអាប់ដេតសកម្មភាពនិងព័ត៌មានមួយចំនួនរបស់សាវច័ន្ទ អូខេអញ្ចឹងបន្តពីបងប្អូនទាំងអស់គ្នាបានដឹងព័ត៌មាននិងសកម្មភាពមួយចំនួនរបស់សាយច័ន្ទរួចហើយដូច្នេះឥឡូវយើងទៅមើលការតែបន្តដែលមាននឹងអាប់ដេតសកម្មភាពនិងដំណឹងល្អមួយចំនួនរបស់វ៉ាងយីពូ
អូខេអញ្ចឹងបន្តពីបងប្អូនទាំងអស់គ្នាបានដឹងស្កាមភាពនិងដំណឹងល្អមួយចំនួនរបស់យីចាន់នៅក្នុងថ្ងៃនេះរួចហើយដូច្នេះបើសិនជាវ៉ាងជីពូនឹងសៅចាន់មានព័ត៌មានអ្វីដែលត្រូវថ្មីអេដមីននឹងមកប្រាប់បងប្អូនទាំងអស់គ្នានៅវីដេអូក្រោយបន្ថែមទៀតអូខេអញ្ចឹងសម្រាប់ការផ្ដល់វីដេអូថ្មីនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូអេដមីនពីដើមរហូតដល់ចប់សង
and see me next video. Bye bye everyone. ជម្រាបលាបងប្អូនទាំងអស់គ្នា.